នេះគឺជាដើមសណ្ដែកដើមសណ្ដែកអញ្ចឹងវាចាប់ផ្ដើមចេញផ្កាហើយនេះផ្កាវាហើយនេះចាប់ផ្ដើមចេញផ្លែអានេះគេហៅសណ្ដែកបារាំងសណ្ដែកបារាំងអញ្ចឹងសណ្ដែកបារាំងចាប់ផ្ដើមចេញផ្លែហើយហើយផ្កាក៏ចេញមកពេញនឹងដែរអាហ្នឹងគឺយើងបដោះដោយគ្រាប់ពូជខាងយើងដែរអញ្ចឹងបានន័យថាដោះឲ្យល្អទៀតហើយយើងក៏អត់បានថែអីដិតដល់ដែរដោយសារយើងដាំនៅលើដំបូលផ្ទះហើយក៏អត់សូវមានពេលមានអីចឹងណាអញ្ចឹងទៅយើងដាំជាលក្ខណៈលំហែអារម្មណ៍នេះវាចាប់ផ្ដើមផ្លែហើយផ្កាចេញមកឡើងពេញហ្នឹងហ្មងនិយាយទៅគឺយើងដាក់តែគ្រាប់ពូជហើយស្រោចទឹកតែប៉ុណ្្នឹងឯងហើយនឹងយើងដាក់នេះសបកពងមាន់សបកពងទាដែលយើងប្រើសល់ហ្នឹងយកមកធ្វើជីវាតែប៉ុណ្្នឹងហើយឯង ស្រោចទឹកវាឲ្យតទៀងទាត់ទៅគឺវាបានចេញផ្លែចេញផ្កាមករហូតតតអញ្ចឹងហ្នឹងហើយ។